បាទបងប្អូនអ្នកគ្នាវីដេអូនេះគឺបន្តពីវគ្គមុនទៅដែរបាទវីដេអូនេះគឺមានតពេលរហូតបងប្អូនបាទបន្ទាប់ពីថ្ងៃមុនយើងរៀបនៅសេមីនៅកន្លះរួចរាល់អស់ហើយបាទដាក់នៅឆ្នាំងអ៊ីបន្តរួចរាល់ហើយគឺយើងដាក់នៅប៊ីនសាំងបាទបន្តមកទៀតចាប់ដើមតទៅទៀតគឺយើងមួនៅប៊ីស្តង់រ៉ាបាទដែលបញ្ចប់ផ្ដើមដាក់នៅរៀបតាក់បូខ្យល់បាទត្រាប់ចម្រោះខ្យល់បាទកុំឲ្យមានដីគឺទូលីបឺតចូលទៅម៉ាស៊ីនបាទឥឡូវចាប់ផ្ដើមដាក់នៅតាក់បូនេះបាទឥឡូវចាប់ដើមរួចរាល់ហើយបាទយើងចាប់ដើមមើលដល់កន្លែងរុនប៊ូស៊ីម្ដងហើយចំណែកឯប៊ូស៊ីនេះគឺដាក់ប៊ូស៊ីខ្លីបាទប៊ូស៊ីវាគឺប៊ូស៊ីវែងបងប្អូនបាទដាក់ប៊ូស៊ីវែងណាហើយចំណែកបន្ទោនេះគឺបងជឿគាត់យ៉ាងមិនទៅបានដាក់ប៊ូស៊ីខ្លីគាត់ប្រហែលជាគាត់អស់ប៊ូស៊ីវែងបាទគាត់ដាក់ប៊ូស៊ីខ្លីបាទហើយប៊ូស៊ីខ្លីនេះគឺយើងប្រើការវាបានហើយប៉ុន្តែថាវាអត់គៀកបងប្អូនបាទវាគៀកចិត្តភ្លើងអញ្ចឹងយើងដាក់បោះវែងវាទៅវិញបាទហើយក៏កម្លាំងក៏ខ្លាំងជាងមុនដែរបាទឥឡូវចាប់ដើមដាក់ប៊ូស៊ីចូលទៅហើយម៉ូតូនេះគឺរៀងញ៉ាំសាំងច្រើនតិចបាទមួយប៊ូស៊ីចាំហ្នឹងគឺរៀងខ្មៅបងប្អូនបាទគឺរៀងខ្មៅឥឡូវយើងដាក់ប៊ូស៊ីចូលទៅមើលតើយើងធ្វើរួចចាប់ដើមរើម៉ាស៊ីនរួចនិងមិនតាន់ធ្វើហើយតើវាខុសគ្នាយ៉ាងម៉េចបាទហើយខ្ញុំនឹងធ្វើឲ្យវាមានកម្លាំងខ្លាំងជាងមុនហើយនឹងញ៉ាំសាំងតិចជាងមុនទៀតបាទកាត់បន្ថយបាទឲ្យសាំងតិចជាងមុនបាទឥឡូវយើងមើលជើងរុនធ្វើឬក៏បានថាទៅមាត់ឥឡូវយើងមើលទស្សនារបស់គ្នាបាទហើយចាប់ដើមដាក់សំណាងនេះយ៉ាងបងប្អូនអរគ្នាបាទតើជើងរុនហ្នឹងអាចធ្វើបានដូចពាក្យដែលគាត់និយាយអត់បាទឥឡូវចាប់ដើមដាក់សំណាងទៅបាទព្រោះប៊ូស៊ីនេះគឺប៊ូស៊ីខ្លីបាទកាលណាយើងយកទៅដាក់ចូលគឺវានៅឆ្ងាយបាទនៅឆ្ងាយពីជំនាញពីសម្រាប់ឆ្ងាយពេកបងប្អូនបាទហើយការបញ្ជាក់គូវារៀងខ្សោយតិចដែរវាប្រើកាតប៉ុន្តែវារៀងខ្សោយបងប្អូនបាទបើយើងដាក់ប៊ូស៊ីវិញទៅវានៅគៀកចិត្តសម្រាប់ភ្លើងអាចប្រើបានបងប្អូនបាទអាចប្រើបានបាទគឺកម្លាំងគឺខ្លាំងដូចមុនដែរបាទប៉ុន្តែខ្ញុំមិនឲ្យណែនាំប្រើនៅប៊ូស៊ីខ្លីទេបាទគឺប្រភេទប៊ូស៊ីខ្លីគឺយើងមានម៉ូតូសម្រាប់ត្រូវដាក់បាទពីពួកសងគ្រីចាស់ដែលអាចដាក់ប្រើការបានបាទប៉ុន្តែម៉ូតូនេះក៏អាចប្រើការបានដែរប៉ុន្តែថាវារៀងស្ទើរតិចបងប្អូនបាទឆ្លើងវារៀងខ្សោយបាទឥឡូវចាប់ផ្ដើមដាក់នៅប្រេងសិនបាទនឹងចាប់ផ្ដើមឆែម៉ូតូយើងតើវាឬសន្ធឹកបែបណាបាទតែម៉ូតូថ្មីនេះខ្ញុំប្រាប់បងប្អូនបាទយើងរើហើយគឺមិនចេះទៅអាចលឺឡន់លឺប៊ីស្តុងក៏លឺសប៉ាប់បានសម្រាប់ថ្មីម៉ូតូថ្មីគឺយើងមិនតន់រកតាំងទេបាទតើយើងចេះមកសម្បត្តិសិនបាទបានយើងសម្រេចហើយបាទយើងរកសម្បត្តិចូលដោយបាទហើយប៊ីស្តុងនឹងអាចឆែទៅអាចនឹងរីកទៀតបាទអាចនឹងលឺខ្លះប៊ីស្តុងបាទឲ្យស្ងាត់ឈឹងជ្រាបគឺមិនស្ងាត់ទេបាទអាចនឹងលឺតិចតួចដែរបងប្អូនបាទតែប៊ីស្តុងឥឡូវគឺអត់ដូចមុនទេបាទហើយការរីកចប់របស់ក្រុមហ៊ុនអ្នកផលិតហ្នឹងគឺបច្ចេកទេសរបស់គេតាមក្រុមហ៊ុនខ្លះបាទធ្វើឲ្យទៅលក់តែដាច់ទេបាទអត់គិតពីគុណភាពធានាគុណភាពទេបាទអញ្ចឹងយើងអ្នកដាក់គឺយើងត្រូវការជ្រើសរើសយកគុណភាពផងដែរបាទមិនមែនតែជ្រើសរើសយកមកដាក់តែឥឡូវយើងមើលបូមប្រេងរបស់គ្នាបាទយើងចាប់ផ្ដើមឆេះហើយបញ្ហាទីមួយគឺយើងឆេះភ្លាមគឺយើងត្រូវមើលប្រេងបូមបាទមើលប្រេងនេះអត់បូមទេគឺបញ្ហាគឺពេលឆ្ងាយបងប្អូនបាទជាមួយខ្ញុំឆេះមកឃើញបងប្អូនបាទគឺប្រេងបូមឡើងមកហើយបាទឃើញអត់នេះឃើញបងប្អូនបាទគឺព្រុសឡើងមកលើហ្នឹងបាទកាលណាវាបងប្រេងទេគឺមិនដល់ឲ្យម៉ូតូហ្នឹងគឺគប់ពេទេដែរបាទគឺពិបាករើសាថ្មីអញ្ចឹងមុននឹងរើគឺយើងត្រូវពិនិត្យមើលអញ្ចឹងបងប្អូនបាទខ្ញុំឆែមើលអញ្ចឹងឥឡូវគឺបងប្រេងល្អហើយបាទនឹងអេមកប៉ុណ្ណេះបាទគឺប្រេងខ្ចាយមកប្រឡាក់ឡើងខ្ញុំឃើញបងប្អូនបាទសចាំងនេះប្រេងបាទមិនយើងបាក់មើលមកបាទគឺស្ទាតមកប្រឡាក់ដៃរបស់យើងបាទប៉ុណ្ណឹងគឺអូខេបងប្អូនបាទយើងពិសេសចោលប្រហែលយើងមកសបកអីទៅបាទរួចរាល់ឡើងមុននេះឃើញបងប្អូនបាទគឺកម្លាំងខ្លាំងជាមួយខ្ញុំតពីវិជ័យរួចរាល់រឿងបានយូរក្រោយដែរជាមួយខ្ញុំជីសាក់មើលតើកម្លាំងមិនតាន់រើនឹងយើងរើហើយតើកម្លាំងវាស្ទុះយឺក៏យ៉ាងម៉េចបាទហើយជាមួយខ្ញុំមើលឲ្យមើលប៊ូស៊ីទៀតបាទតើប៊ូស៊ីនេះអាចញ៉ាំសាំងតិចជាងមុនឬក៏វាច្រើនជាងមុនបាទបងប្អូនចំណាំមើលតើម៉ូតូដែលញ៉ាំសាំងតិចគឺប៊ូស៊ីនេះគឺសស្គូបាទម៉ូតូដែលសាំងច្រើនគឺប៊ូស៊ីនេះគឺខ្មៅម្ដងបាទហើយមានលក្ខណៈកដាលមួយទៀតគឺពណ៌រៀងដុំអត់ទេបងប្អូនបាទពណ៌រៀងស្កំហ្នឹងគឺវាកដាលមិនខ្លាំងប្រហែលក៏មិនតិចប្រហែលដែរបាទឥឡូវយើងមើលម៉ូតូយើងអស់គ្នាបាទតើកម្លាំងខ្លាំងអត់នេះបងប្អូនបាទនេះបាទខ្លាំងមែនតើមកកម្លាំងតែមើលយើងសាកមើលម្ដងទៀតបងប្អូនអស់គ្នាបាទយើងមើលបាទខ្លាំងមែនតើបងប្អូនបាទគឺកម្លាំងខ្លាំងអេមបាទឥឡូវយើងចាប់ផ្ដើមមើលនៅប៊ូស៊ីម្ដងទៅបាទតើប៊ូស៊ីយើងគឺសាំងតិចឬក៏សាំងច្រើនមុនបាទហើយប៊ូស៊ីនេះគឺសាមុនគឺខ្មៅបាទឥឡូវយើងមើលប៊ូស៊ីនឹងតគ្នាបាទកន្លែងកុំកន្លែង fix នេះគឺខ្ញុំដូរ fix មួយបាទដោយសារ fix នេះប្រេះបាយទៅដូរ fix ថ្មីមួយបាទឥឡូវយើងមើលប៊ូស៊ីបាទឥឡូវគឺចាប់ដើមសហើយឃើញបងប្អូនបាទរៀងសហើយបាទឃើញប៊ូស៊ីនេះរៀងសជាងមុនបន្តិចបាទនៅបន្តិចទៀតបាទចាំសស្គូជាងនេះតិចក៏បានដែរបងប្អូនបាទយើងជិះរត់អាចធ្វើបានបងប្អូនអ្នកគ្នាបាទឥឡូវចាប់ដើមប៊ូស៊ីចូលទៅវិញទៅបាទប៉ុណ្ណឹងគឺរួចរាល់ហើយបងប្អូនបាទគឺកម្លាំងខ្លាំងហើយសាំងតិចទៀតគឺកាត់បន្ថយសាំងជាងមុនបាទអរគុណ